លោកនាយកទីមន្ត្រីគឺថាមានព័ត៌មានមួយបានលើកឡើងថាក្រុមក្មេងស្ទើរមួយក្រុមបានព្រួតវាយុវជនចំនួន2នាក់ឲ្យទ្រាំរបួសបាទគឺថាមានរងរបួសហើយជួបជុំ2នាក់នោះគឺត្រូវបានក្រុមក្មេងស្ទើរមានគ្នារហូតដល់ទៅ7ទៅ8នាក់ឯណោះបានវាយទ្រាំខ្លួនព្រួតវាយឡើងទ្រាំខ្លួនដោយថាតែគឺថាមានទំនាស់នឹងគ្នាហើយមកទៅបានជាមានការវាយនឹងកំទេចម៉ូតូមួយគ្រឿងអស់ទៀតហេតុការណ៍នេះកើតឡើងកាលពីវេលាម៉ោងថា22និង30នាទីមកនេះនៅតាមបណ្ដោយផ្លូវភ្នំពេញ Highway សុពតគឺភ្នំពេញហាណូយទល់មុខនឹងអធិការដ្ឋាននគរបាលខណ្ឌសែនសុខស្ថិតនៅក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខតាមសាកសួរបានបញ្ជាក់ឲ្យដឹងថាមុនពេលកើតហេតុឃើញយុវជន2នាក់នោះជិះម៉ូតូឃ្លីបមួយគ្រឿងពណ៌សពាក់ស្លាកលេខភ្នំពាក់ស្លាកលេខគឺថាកំពង់ចាម 1A0410 ធ្វើដំណើរតាមផ្លូវភ្នំពេញហាណូយលុះមកដល់ចំណុចកាត់ហែនក៏ស្រាប់តែមានក្មេងស្ទើរមួយក្រុមបាទមានគ្នា7ទៅ8នាក់ចេញមកស្ទាក់សំលុយតែដល់ខ្លួនអត់មានលុយឲ្យពួកក្មេងស្ទើរទាំងនោះក៏នាំគ្នាយកថាព្រួតវាយឡើងទ្រាំខ្លួនតែម្ដងហើយឃើញថាក្រោយកាត់ហែនយុវជនទាំង2នាក់ខាងលើក៏ត្រូវសម្បត្តិកិច្ចនាំខ្លួនទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍រដ្ឋបាលនគរបាលភ្នំពេញគឺថានៅប៉ុស្តិ៍រដ្ឋបាលភ្នំពេញថ្មីនេះដើម្បីຈັດការតាមផ្លេចបាក់ជាបន្តទៅទៀតនេះបានន័យថាក្មេងដែលទៅវាយម៉ូតូគេគេចាប់អត់ទាន់បានទេលោកតើមិនទាន់បានទេហើយយុវជនរងគ្រោះ2នាក់ហ្នឹងត្រូវសម្បត្តិកិច្ចលោកនាំយកទៅនឹងដើម្បីឲ្យដាក់ពាក្យបណ្ដឹងដាក់ពាក្យបណ្ដឹងអានេះហេតុការណ៍នេះសង្ឃឹមថាសម្បត្តិកិច្ចរបស់យើងចាលោកនឹងធ្វើការតាមចាប់ខ្លួនយុវជនដែលអត់មានការងារធ្វើចាសង្ស័យថាវាយម្ចាស់មិនបានវាយម៉ូតូក្រោយទៅឲ្យតិចជាងទៅចាវាអាចជាករណីមួយថាការធ្វើគ្នាច្រើនអញ្ចឹងអត់ទេគឺអាចជាករណីប្លន់ហ្នឹងដែរព្រោះថាស្ទាក់សុំលុយអូចាជាករណីមួយដែលថាចម្រិតយកលុយតាមផ្លូវណាអញ្ចឹងនេះករណីមួយដែលត្រឹមតែលើជនរងគ្រោះពីអ្នកចុះអ្នកដតីទៀតធ្វើដំណើរតាមដងផ្លូវហ្នឹងយ៉ាងម៉េចដែរអញ្ចឹងថាជាវិធានការមួយរបស់សមាជិកក្នុងការឃ្លាំមើលក៏ដូចជាការល្បាតមើលថាតើនឹងមានសកម្មភាពរបស់ក្រុមជនមួយក្តាប់តូចដែលមានគ្នាពី7ទៅ8នាក់ហ្នឹងបានដាក់គឺធ្វើសកម្មភាពបន្តទៅទៀតទេនៅតាមដងផ្លូវនោះហើយសំខាន់ហ្នឹងគឺថាវាយនឹងវាយនៅមុខអធិការដ្ឋានក៏បានខណ្ឌសែនសុខទៀតចានេះគឺចំមុខប៉ុស្តិ៍បណ្ដោយទៅវាយចំមុខប៉ុស្តិ៍ហើយបើសិនជាសមត្ថកិច្ចរបស់យើងឲ្យជន2នាក់នេះរួចខ្លួនដូចជាមិនសូវសមចាគឺសង្ឃឹមថាប្រហែលជាអាចចាប់បានក្នុងរយៈពេលដ៏ខ្លីចាពោះជនដែលបង្កទៅ8នាក់នោះបាទចាជនដែលបង្កហ្នឹងយកមកផ្ដន់ទោសទៅតាមផ្លូវច្បាប់ដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះរបស់យើងចា